អាមេរិកបញ្ជាឲ្យបុកលិតស្ថានទូតនិងពលរដ្ឋទាំងអអស់ចាក់ចេញពីអ៊ុយក្រែនខណៈដែលភៀបតាមតੰងជាមួយរុស្ស៊ីកាន់តែឡើងក្តៅកាលពីថ្ងៃអាទិត្យទី23ខែមិថុនានេះសរដ្ឋអាមេរិកបាននិយាយថាខ្លួនបាននឹងកំពុងបញ្ជាឲ្យសមាជិកក្រសាសារដែលមានសិទ្ធិនៃបុកលិតស្ថានទូតរបស់ខ្លួនចាក់ចេញពីប្រទេសអ៊ុយក្រែននិងថាពលរដ្ឋទាំងអអស់គួរតែពិចារណាចាក់ចេញចំពេលមានភៀបតាមតੰងកាន់ឡាននៅក្នុងរំបំ។នៅក្នុងសេចក្តីថ្លែងការណ៍មួយក្រសួងការបរទេសអាមេរិកបាននិយាយថាមានរបាយការណ៍ដែលថារុស្ស៊ីកំពុង រដ្ឋចាំផ្នែកការសកម្មភាពយោធាដ៏សំខាន់វីប្រហារអ៊ុយក្រែនប៉ុន្តែរុស្ស៊ីបានបដិសេធការអះអាងនេះថាខ្លួនមិនមានគម្រោងវីប្រហារអ៊ុយក្រែននោះឡើយនេះបើតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី24ខែមករាឆ្នាំ2022ក្រសួងការបរទេសក៏បានប្រមាណប្រជាជនមិនអើធ្វើដំណើរទៅកានប្រទេសរុស្ស៊ីដោយសារថាស្ថានភាពតានតឹងតាមតាំងនៃកម្ពុជានឹងបន្តនិងសក្តានុពលសម្រាប់ការយាយាប្រជាជនពលរដ្ឋអាមេរិកមន្ត្រីក្រសួងការបរទេសម្នាក់បានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ភាថាស្ថានទូតនៅតែបើកចំហប៉ុន្តែការប្រเมินម្ដងហើយម្ដងទៀតពីសន្តិវិមានថាការលោកលួយអាចកាត់មានឡើងនៅពេលណាក៏បានប្រមុខសម្ព័ន្ធការពារយោធា NATO បានប្រเมินថាមានហានិភ័យក្នុងចំនួនថ្មីនៅអឺរ៉ុបបន្ទាប់ពីទីហានរុស្ស៊ីប្រមាណ100000នាក់បានប្រមូលផ្ដុំនៅតាមព្រំដែនសូមជម្រាបថាការពីសប្ដាហ៍មុនចំនួនរបស់សាររដ្ឋអមរ័យប្រមាណ90តោនរួមទាំងក្របរំសើសម្រាប់កងកម្លាំងការពារជុំមុខបានទៅដល់ប្រទេសអ៊ុយក្រែនជាមួយគ្នានេះរដ្ឋមន្ត្រីការបរិយា អាមេរិកលោក Anthony Blinken បាននិយាយថារដ្ឋាភិបាលកំពុងត្រូវដាក់បញ្ចូលគ្នានៅក្នុងសកម្មភាពដែលនឹងគិតដល់ការកិរិយារបស់ប្រធានាធិបតីពូទីនរួមទាំងការបង្កើនការការពារនៅក្នុងប្រទេសអ៊ុយក្រែនជាមួយនឹងជំនួយយោធាបន្តទៀតលុបពេលនេះការពេលថ្ងៃអាទិត្យការិយាល័យការបរទេសរបស់ចក្រភពអង់គ្លេសបានចោទប្រកាន់លោកពូទីនថាកំពុងស្វែងរកដំឡើងមេដឹកនាំដែលគ្រប់គ្រងដោយរុស្ស៊ីដើម្បីដកនាំរដ្ឋាភិបាលអ៊ុយក្រែនរដ្ឋមន្ត្រីចក្រភពអង់គ្លេសបានប្រមាណថារដ្ឋាភិបាលរុស្ស៊ីនឹង ឈុំនឹងខលវិបត្តិធ្ងន់ធ្ងរប្រសិនបើមានការញុញងក៏បានជាថា ਮੰ ត្រីការទូតកម្ពុជារបស់សរដ្ឋអាមេរិកនិងរុស្ស៊ីទៅតែបានជួបពិភាក្សាគ្នាពីថ្ងៃសប្តាហ៍កន្លងទៅប៉ុន្តែมันទៅបានលទ្ធផលដំណោះស្រាយអ្វីនៅឡើយដោយគ្រាន់តែយល់ព្រមបន្តកិច្ចពិភាក្សាជុំវិញការដាក់ពង្រាយកងទ័ពរាប់ម៉ឺននាក់របស់រុស្ស៊ីនៅតាមព្រំដែនជាមួយអ៊ុយក្រែន